បាទថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតហើយហើយខ្ញុំយកសូមលើកយកសុភាសិតថ្មីមួយទៀតមកធ្វើការពន្យល់គឺសម្លរឆ្ងាញ់នៃសារគ្រឿងគ្រួសាររុងរឿងដោយសារប្រពន្ធដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៃការពន្យល់របស់ខ្ញុំបាទដូចតទៅបាទតើតើសុភាសិតនេះខ្ញុំសូមបញ្យល់យ៉ាងខ្លីទៅតទៅយល់ដឹងហើយថាការដាំស្លវាគឺជាសិល្បៈមួយបែបដែលតាក់ទងទៅនឹងរសជាតិដើម្បីឲ្យម្ហូបកាន់តែឆ្ងាញ់នោះពិតជាចាំបាច់ណាស់នៅការផ្សំគ្រឿងគ្រប់ប្រភេទដូចជាអំបិលស្ករប៊ីចេងខ្ទឹមម្រេចបន្លែបន្លកឡាក់ហើយគេមិនអាចយកគ្រឿងមួយមុខទៅស្លឲ្យឆ្ងាញ់បានឡើយតើតយកគ្រឿងទាំងនោះផ្សំបន្តិចលីគ្នាទើបចេញជារសជាតិដ៏ជក់មាត់បានតើលេខស្ពេសិតនេះចង់សម្ដៅថាសម្លឆ្ងាញ់ធៀបទៅនឹងគ្រួសាររុងរឿងឬឯគ្រឿងគឺប្រៀបបានទៅនឹងប្រពន្ធក្នុងលេខនេះបាននេះថាគ្រួសារមិនមែនមានតែប្តីនោះទេគឺក៏មានប្រពន្ធផងដែរក្នុងការចូលរួមសម្រាប់ចិត្តនានាដូច្នេះតើមានការចូលរួមពីភរិយាដែរទើបសុខសាន្តនិយាយទៅប្រពន្ធជាអ្នករៀបចំទុកដាក់សន្សំទ្រព្យសម្បត្តិនិងស្អីសុខប្រកបជាកើតឡើងទាំងអស់គ្នាដូច្នេះសុភាសិតនេះចង់ផ្ដល់តម្លៃដល់ស្ត្រីក្នុងការរួមចំណែកកសាងសង្គមគ្រួសារមួយឲ្យមានសុខភាពបរិបូរណ៍បាទតើតើជាមួយនឹងវីដេអូនេះដែរបើសិនជាបងប្អូនឬបងប្អូនមានចម្ងល់ត្រង់ណានោះអាចចូលមកខមមិននៅក្នុងវីដេអូនេះបានហើយខ្ញុំចង់ទុកទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានជាចុងចប់នេះសូមជូនពរអ្នកនរគ្នាជោគជ័យក្នុងការសិក្សារៀនសូត្រនិងសម្រាប់មុខងារតាមអនាគតបាទសូមអរគុណ